មើលម្ទេសញាក់ហ្មងមកដាក់មួយសិនណាឡើងស្រួយហ្មងឡើងស្រួយពេញមាត់ហ្មងហើយបើរសជាតិប្រធាននេះវិញណារៀងបែបផ្អែមប្រៃផ្អែមប្រៃស្រូបពុទ្ធាអត់គ្រាំដងមើលអូងាប់ហ៎ក្លែកក្លាក់បដ ாய் នេះតំណងហ្នឹងនេះតោះបងប្អូនថ្ងៃហ្នឹងមកញ៉ាំពធាអត់គ្រាប់ដាក់ជាមួយនឹងអំបិលហឹរខ្ទឹមម្ដងណាចង់ដឹងរសជាតិវាមិនអូនេះតំណងខ្លាំងបងប្អូនមើលនេះមើលម្ទេសញាក់ហ្មងមកដាក់មួយសិនណាឡើងស្រួយហ្មងឡើងស្រួយពេញមាត់ហ្មងហើយបើរសជាតិពធានេះវិញណារៀងបែបផ្អែមប្រៃផ្អែមប្រៃអញ្ចឹងទៅមានជាតិជូរតិចតិចក្នុងហ្នឹងបងប្អូនហើយដាក់ជាមួយនឹងអំបិលហឹរហឹរអញ្ចឹងទៀតមកអូញាក់សាច់ហ្មងហើយស្រួយខ្ញោកហ្មងពុទ្ធានេះឆ្ងាញ់ណាស់បងប្អូនអើយឡងស្រួយខ្ញោកហ្មងហើយជាពិសេសពុទ្ធានេះគឺខ្ញុំធ្វើខ្លួនឯងផ្ទាល់ផ្ទាល់ហ្មងបងប្អូននិយាយថាធានាថារសជាតិហើយស្រួយគឺស្រួយអែមហ្មងណាបាច់វ៉ាជាតិខ្លាំងណាស់បងប្អូនស្រួយញ៉ាំខ្លាំងមែនតើហ្មងតែងទៅធានាថាសុវត្ថិភាពជូនហ្មងដោយសារយើងប្រើស្ករធម្មជាតិហ្មងបងប្អូនស្កររបស់ខ្មែរហ្មងហ្នឹងហើយជាតិណាស់សម្រាប់បងប្អូនដែលគាត់ចង់បានពធាអត់គ្រាប់ដែលខាងពិភពជូរស្រស់បើយើងមានអញ្ចឹងណាក្នុងមួយប្រអប់នេះតែ5000ទេបងប្អូនទេនេះមាន10គ្រាប់មានទឹកមានអីទាំងអញ្ចឹងហ្មងបើសិនជាបងប្អូនចង់ក្លុកក៏បានចង់ញ៉ាំជ្រលក់អំបិលក៏បាននេះមាន free អំបិលឲ្យទៀតហើយមួយវិញទៀតបងប្អូននេះយើងក៏មានប្រភេទស្វាយជ្រូកអាហ្នឹងដែរនេះនិយាយទៅយើងមានរហូតហ្មងហាហ្នឹងលក់ដាច់ខ្លាំងណាស់គឺថាមានរាល់ថ្ងៃហ្មងហើយមកប្រអប់តូចនេះក៏5000ដែរឥឡូវខ្ញុំមកញ៉ាំអានេះម្ដងណាឥឡូវខ្ញុំយកស្វាយជ្រូកមកកំប៉ុងនេះហើយមកដាក់ជាមួយនឹងអំបិលហឹរភ្លាវបងប្អូននេះអូយតំណងខ្លាំងណាស់អំបិលនេះប្រភេទអំបិលប្រៃបងប្អូននេះអីយ៉ាស្រួយខ្លាំងណាស់បងប្អូនហើយស្រួយឡើងជ្រប់ហ្មងណាស្រួយដូចស្វាយស្រស់អញ្ចឹងហាក់សូវជូរខ្លាំងទេរសជាតិវារៀងជូរអែមជូរអែមប្រៃតិចអូយចាប់មាត់ហើយបានជ្រុលជាមួយនឹងអំបិលហឹរភ្លាវជាទៀតណាអីហ៎ខ្ញោកខ្ញោកខ្ញោកហ្មងបងប្អូនទិញយកញ៉ាំលេងមកកំប៉ុង5000នេះ free អំបិលឲ្យមួយទៀតញ៉ាំខ្លាំងយល់មែនដល់អ្នកលក់ review ម្ដងម្ដងឡើងញៀនមាត់ហ្មងហូបរហូតញ៉ាំមើលសាច់គេគាត់ហៀអត់គ្រាប់នេះស្វាយជ្រូកនេះគឺថាអត់មានប្រើមេស្ករគឺយើងប្រើស្ករសធម្មជាតិហើយបោះខ្មែរយើងប៉ិតប៉ិតហ្មងស្ករសភ្នំពេញបងប្អូនផាហ្នឹងសុតសុតហ្មងអញ្ចឹងបងប្អូនដែលគាត់មកញ៉ាំជាមួយនឹងគ្រឿងជ្រក់ក៏ដូចជាអំបិលនៅខាងខ្ញុំណាគឺធានាសុវត្ថិភាពឲ្យគឺថាប្រើរបស់ខ្មែរហើយយើងប្រើរបស់ល្អហ្មងយើងអត់មានប្រើមេស្ករមេអីទេបងប្អូនអើយនេះមើលសម្រស់របស់វាគឺថាតំណងខ្លាំងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំអីអាចមករកបានស្វាយប៉ុណ្ណេះ5000ពុទ្ធាមកប្រអប់ប៉ុណ្ណឹងក៏5000ដូចគ្នាបងប្អូននេះតម្លៃធូរធូរឯងហើយមាន free អំបិលឲ្យអញ្ចឹងបងប្អូនចង់ញ៉ាំអាចសូត្រសូត្រមកបានណា។